ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះជួបខ្ញុំបានសាជាថ្មីហើយកន្លងមកអ្នកទាំងអស់គ្នាបានទស្សនាជាមួយនឹង clip video ជាមួយនឹងការបង្ហាញពីការធ្វើសក់របស់ខ្ញុំបាទជាមួយនឹង GATSBY styling bag ដែលកន្លងមកគឺយើងបានទស្សនា 3 clip រួចមកហើយថ្ងៃនេះរឹតតែពិសេសជាងរាល់ដងដោយសារថ្ងៃនេះខ្ញុំនឹងបង្ហាញជូននៅ GATSBY styling bag មួយប្រភេទថ្មីទៀតដែលទើបតែបង្ហាញជូនគឺ GATSBY styling bag HARD&FREE រូបរាងថ្មីដែលទើបនឹងបង្ហាញជូននៅក្នុងពេលថ្មីនេះហើយអ្នកមួយចំនួនក៏បានស្គាល់រួចមកហើយជាមួយនឹង GATSBY styling bag HARD&FREE ប្រភេទមួយនេះថ្ងៃនេះខ្ញុំនឹងត្រៀមខ្លួនដើម្បីចេញទៅប្រជុំអញ្ចឹងមកសក់ប្រហែលជារៀងសុភាពបន្តិចអញ្ចឹងប្រហែលជាពេញចិត្តសម្រាប់សុភាពបរិសុទ្ធមួយចំនួនដែលគាត់ចូលចិត្តនៅ style សក់បែបសុភាពបាទអូខេអញ្ចឹងទស្សនាជាមួយនឹងការធ្វើម៉ូដសក់របស់ខ្ញុំបាទហើយរំលឹកខ្លីៗបន្តិចតទៅទៀតជាមួយនឹងការប្រើប្រាស់ GATSBY styling bag ជាដំបូងចាប់បែបបន្តិចដាក់លើរាងដៃក្នុងបរិមាណសមល្មមរួចដាក់ទៅលើបាតដៃហើយងាយសក់នៅក្នុងការចាប់ម៉ូដសក់យើងត្រូវចាប់ពីគល់សក់មុនដើម្បីឲ្យភាពរឹងនៃ bag ធ្វើឲ្យសក់បញ្ឈរឡើងបានល្អសម្រាប់ម៉ូដសក់នេះគឺត្រូវញី bag ឲ្យសប់ជាមួយនឹងសក់រួចចាប់សូកម្រាមដៃទៅក្នុងសក់ដើម្បីឲ្យសក់ហើបដើម្បីងាយស្រួលនៅក្នុងការចាប់ម៉ូដសម្រាប់ផ្នែកខាងចុងសក់យើងអាចបន្ថែមជាមួយនឹង bag បន្តិចទៀតសម្រាប់ផ្នែកខាងមុខយើងអាចចាប់ច្បូតរួចទាញកោងទៅម្ខាងសម្រាប់ GATSBY styling bag គឺយើងប្រើប្រាស់ស្រដៀងនឹងគ្នាដោយសារអីយើងត្រូវប្រើដៃប្រមូលដុំនៅផ្នែកខាងចុងដើម្បីឲ្យម៉ូដសក់របស់យើងមានភាពលេចធ្លោនិងមានលក្ខណៈបែបស្រួចបន្តិចសម្រាប់ GATSBY styling bag HARD&FREE គឺមានកម្រិតភាពរឹងតិចជាង GATSBY styling bag ផ្សេងទៀតដូច្នេះហើយ HARD&FREE គឺសម្រាប់ម៉ូដសក់បែបធម្មតាហើយសម្រាប់ម៉ូដសក់ខ្លីល្មមនិងសក់វែងខ្ញុំគិតថារួចរាល់ហើយមិញប្រហែលជា3នាទីនៅក្នុងការ set ម៉ូដសក់អញ្ចឹងខ្ញុំគិតថាវាមានភាពងាយស្រួលមែនទែនសម្រាប់អ្នកទាំងអស់គ្នា fan ទាំងអស់គ្នាអាចសាកល្បងធ្វើម៉ូដសក់ដោយខ្លួនឯងបានជាមួយនឹង GATSBY styling bag ហើយនៅក្នុងការជ្រើសរើសផលិតផល GATSBY គឺយើងត្រូវជ្រើសរើសឲ្យត្រូវហើយស័ក្តិសមជាមួយនឹងម៉ូដសក់ដើម្បីឲ្យត្រូវតែងាយស្រួលនៅក្នុងការធ្វើម៉ូដសក់ដោយខ្លួនឯងអរគុណសម្រាប់ការទស្សនានៅវីដេអូឃ្លីបរបស់ខ្ញុំបាទហើយនេះគឺជាឃ្លីបទី4ដែលយើងបង្ហាញជូននៅក្នុង GATSBY Cambodia page ហើយកុំភ្លេចចុច like ទាំងអស់គ្នាយើងនឹងជួបគ្នានៅក្នុងឃ្លីបថ្មីទៀតរបស់ GATSBY ហើយរងចាំទស្សនាថានឹងមានអ្វីប្លែកក្នុងពេលបន្តទៀតអរគុណ